តែសួស្តីមួយមួយប្រាក់ជាងធ្វើក្បាលបូមទឹកបាទនេះរៀបចំជូនបងប្រុសបាទទៅខាងឃុំកក់បាទស្រុកបសែតកំពង់ស្ពឺនៅម្ដុំស្លាប់លែងបាទនេះឈុតប៉ុនគាត់ដង8ម៉ែត្របាទឈុតដង8ម៉ែត្របាទបត់បានមួយមួយបាទទាំងអាចបត់បានមានដូចការ៉េបត់ដែរណាបាទឈុតដង8ម៉ែត្រឆ្នាំងមួយទឹកកន្លះបាទដុំពលី អឺប្រភេទមានព្រាត់សម្រាប់រត់ខ្សែពៀនមួយមួយបាទអានេះមានព្រាត់សម្រាប់រត់ខ្សែពៀនបាទអានេះកលេតបាទដង8ម៉ែត្រឆ្នាំងមួយទឹកកន្លះតយោ2ដុំទៀតបាទបាទនេះឆ្នាំងមួយទឹកកន្លះបាទប្រភេទឆ្នាំងមួយទឹកកន្លះមួយមួយបាទប្រភេទកកាច់បាទតយោគាត់យក2ដុំទៀតបាទ50ម៉ែត្រពេញបាទចឹងសម្រាប់ពុកម៉ែបងប្អូនវិជាកសិករដែលមានតម្រូវការអាចធ្វើការតំណមកកាន់ភេទវណ្ណៈជាងធ្វើក្បាលបូមទឹកបានបាទឡើងមកយកផ្ទាល់ក៏បានជាងដឹកឲ្យក៏បានអត់បញ្ហាទេបាទនេះឈុតដង8ម៉ែត្រក្លេតយើងអាចបត់បានមួយមួយបាទដុំប៉ូលីមានប្រឌិតខ្សែពៀនបាទ។